លើកឲ្យផុនទាឈើបែកបាំងទៅហើយបាននេះលើកឲ្យម៉ាប់ជួយប្រាវែលល្អមែនទែនម៉ាប់ជួយជួយបញ្ចូលធ្នោសំណាំងបាទលើកសំណាំងបច្រោះបាំងបាទសំណាំងនេះលោតហ៎បងប្អូនលោតហ៎ចូលប្រាក់ណាងបាននេះលើកឲ្យផុនទាឈើបាទបាំងបាំងដែរម៉ាប់ជួយបាទលើកឲ្យផានអើយយោលោកបណ្ឌិតល្អមែនទែនមកខ្សែត្រង់របស់ផានិតបងប្អូនធ្នោសំណាំងគេលើកឲ្យសំណាងអូយអូយសំណាងអូយវាយល្អម្ល៉េះអូនលើកឲ្យផានិតដល់ហើយបាទផានិតវាយស្អាតហើយប្រិមយើងបាទផានិតជួយបញ្ចូលត្រង់ទីជើងឆ្លងចូលបាទល្អមែនទែនផានិតម៉ៃម៉ៅលើកឲ្យម៉ាប់ជួយម៉ាប់ជួយខ្សែត្រង់បន្ទុក5ស្មើចូលធ្នោណាងល្អមែនទែនគេលើកឲ្យបន់ទីជើងចាញ់ក្រៅបាត់ទៅហើយប្រទីឈើស្អាតមែនទែនមកក្របនេះអូយចាញ់ក្រៅអូមែនទែនបើលើកឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងដល់ហើយម៉ាប់ឆ្វេងមកក្របនេះទីនេះលើកឲ្យសំណាងសំណាងអូយបើសំណាងបើលោតវាយដល់ហើយបើណាបាទសំណាងផានិតបើលើកឲ្យផានិតផានិតមកខ្សែត្រង់មកចាញ់ក្រៅចាំហ៎បាទបាទចូលបាទចូលមិនបាទចូលធ្នោបាទលើកឲ្យផានិតស្រួយអើយបាទណិតអើយបាទទាញខ្សែត្រង់នេះបាទនិយាយតែឆ្ងាញ់ឆ្ងាញ់ជាងសឡកកោទៀតបាទណាបាទណក់កែឲ្យស្អាតមែនទេមកជួបបាំងសវេបានទីនេះគីនេះលើកឲ្យបន់ទាឈើមួយទៀតបន់ទាឈើណែអូយបងប្អូនហើយបាទកែបាល់មកក្របនេះពីគីនេះគឺដូចចាប់ដាក់អញ្ចឹងបងប្អូនបាទសម្រាប់ពីម៉ាប់ឆ្វេងមកជួយធ្នោបាទនេះធ្នោកែឲ្យកែឲ្យបន្ទាជើធ្នោបញ្ចូលសិនបាទទប់សាច់បាល់មួយបាទនេះលើកឲ្យម៉ាប់ឆ្វេងបោះល្អមែនទែនមកណាបាទម៉ាប់ឆ្វេងបច្ចេកទេសបន្ទុក7ស្មើកែបញ្ចូលធ្នោល្អម៉ៅលួចណាអេបាទខ្មៅមកក្របនេះល្អមែនទែនបាទខ្មៅស្អាតណាស់ទីនេះលើកឲ្យសំណាំងអូហូយបងប្អូនអើយបាទឥឡូវនេះកីឡាករក្រោយក្រោយល្អល្អណាស់បងប្អូនអាចត្រង់មកចូលធ្នោបាទនេះលើកឲ្យអូហូយបកើតបាទនេះគេបាទលើកទៅបញ្ចូលអូយបាទសំណាំងយកអត់បានទេបាទណាបាទសុវិមកជួយមកល្អពេកបន្ទុក8ទល់7ដូលីងទៅឲ្យធ្ងន់ធ្ងន់មកចូលធ្នោបាទនេះលើកឲ្យយោសំណាំងអូយបាទសំណាំងជាប់បាំងផានិតបាទណាបាទសំណាំងបានលើកឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេងចេញក្រោមបាំងល្អមែនទែនមកម៉ាប់ឆ្វេងគេបងប្អូនយើងបាទចូលរួមទស្សនាបន្តទៀតបានចឹងបងប្អូនអង្គនេះប្រមូលទៅវាជាអេជិនស៊ីទាំងទីធ្នោផានិតបាទនេះលើកឲ្យផានិតផានិតបាទអូដាក់លើបាំងបាទក្របនេះបាទផានិតទៅទៀតឈើបាទនេះលើកឲ្យ
សំណាងបាទសំណាងវាយល្អមែនទែនបាទសំណាងវាយល្អបងប្អូនសំណាងវាយល្អ11.8បានលើកឲ្យផានិតបត្រាវាបដូចកេះមកក្របនេះលើអាកាសបាទបដូចកេះលើអាកាសបាទក្របទីឈើគីនេះលើកឲ្យបន្តទីឈើអូម៉ាប់ជួយចេញគុណខ្មែរមកក្របនេះបើចេញគុណខ្មែរម៉ាប់ជួយឲ្យវិញមិញបាទបានលើកឲ្យសំណាងបាក់ខ្សែត្រង់ល្អមែនទែនមកណាបាទសំណាងអុយបានលើកឲ្យផានិតបច្រកបាំងដែរច្បាប់ម៉ាប់ជួយមកចូលថ្នាក់ណាងគីនេបាទចាប់ដាក់តែម្ដងមកគីនេមកក្របនេះមកបច្ចេកទេសបាល់ទះសុខសាណាមិនមែនបាល់បោកទេណាបាទ9ណាមកឲ្យបាទចូលថ្នាក់ម៉ាប់ជួយធ្ងន់ធ្ងន់លីម៉ាទីអូលើកឲ្យម៉ាប់ជួយបាទវីលេបាទសំណាងតាំងពីលោតណាបាទគេជួយចូលឡើយណាមិញមិញម៉ាប់ជួយបាទខ្សែត្រង់ល្អមែនទែនបងប្អូនមកម៉ាប់ឆ្វេងបាទបន្ទុក12 4ទល់12បន្ទាជើមកចូលត្រង់ម៉ាប់ឆ្វេងបាទនេះលើកឲ្យផានិតបាទអូយយបាទខ្សែត្រង់បែកបាំងសំណាងទៅហើយបាទសម្រាប់មកឲ្យចូលត្រង់ម៉ាប់ឆ្វេងឆ្លងបាទបន្ទាជើយកបានឆ្លងអឺអូយបន្ទាជើហើយហុចដងឲ្យផានិតកាប់អញ្ចឹងបាទស្វេបាល់ប៉ណ្ណឹងស្វេបាល់ឲ្យឆ្លងអាបងអូនបាទបន្ទាជើមកហើយមកហើយចូលត្រាប់ប៉ណ្ណឹងទៅបាទម៉ាក់ឆ្វេងអូជួយលេងតនហើយបាទទៅដបូលបាត់ទៅហើយបាទបន្ទុក10ណាបាទ10ទល់នឹង12បាទសេវាទៅឲ្យបាទចូលត្រកណាងលើកលួចណែដល់គីនេស្អាតមែនទែនបាទគីនេអែមណាស់អែមណាស់អែមណាស់បានបន្ទុកទេពីបន្ទាជើធ្ងន់ធ្ងន់មកចូលត្រកកែកែឲ្យម៉ាប់ជួយផ្ទះប្រអប់ផលិតបញ្ចូលធនគីនេសំណាងលើកឲ្យបន់ទីឈើអឺអឺទីឈើមកក្របនេះខ្សែត្រង់វាយគម្រាមម៉ាប់ជួយប្រហើយឈើបន់ទីឈើបញ្ចូលធនម៉ាប់ជួយស្អាតមែនទែនបាទលើកឲ្យផានិតខ្សែត្រង់បញ្ចូលធនគីនេបាទនេះលើកឲ្យបន់ទីឈើអីអើយអត់ម៉ៅអើយអាម៉ានេះបញ្ជូនមកចំចូលកាមេរ៉ាប្រហើយមិញបាទខ្មៅបាទបាទសេវាមកឲ្យបញ្ជូនធ្នោបាទលេខលើកឲ្យម៉ាប់ឆ្វេងមកខ្សែត្រង់ល្អមែនទែនបងប្អូនមកលើកម៉ាប់ឆ្វេងដាក់ឲ្យបាទសេវាលើកទៅឲ្យបញ្ជូន13បាទ13ទល់នឹង12បាទសេវាទៅឲ្យបញ្ជូនធ្នោបាននេះកែឲ្យបន្តបាទបន្តជើអត់វិលទេបាទអត់វិលទេនិយាយចាំអាប្រព័ន្ធផ្សេងពីបន្តជើចូលត្រង់ម៉ាប់ឆ្វេងបាទផានិតផានិតលើកឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងត្រាវែអូយយនេះបានកែបាល់ចង់អញ្ចឹងណាបាទសេវ័តទៅឲ្យមកជួត្រង់បាទនេះលើកឲ្យបន្តជើវាយគម្រាមម៉ាត់ឆ្វេងជាលើកទី3បាទ3ដងហើយម៉ាត់ឆ្វេង3ដងហើយបាទជម្រាបសួរមកចន្ទទីបាទសម្រាប់ពីបន្ទាឈើមកស៊ីសេវាបាត់ទៅហើយស៊ីសេវាបាត់ហើយបន្ទុក13ស្មើ13ស្មើមុននេះបងប្អូនយើងទូទាយថាបន្ទាឈើ12ខុសណាបាទខុសហើយ
ឥឡូវនេះបន្ទូឡើង13ស្មើណាបងប្អូនបន់គេឈើបន់ទីឈើចាំទៅលើខ្សែ14 set point បាត់ទៅហើយ14 set point បាត់ទៅហើយបន់គេឈើញាក់សាច់ទៀតហើយប្រិមត្តយើងមកបន់គេឈើល្អណាស់បន់គេឈើសេវាល្អមែនទែនបងប្អូនតែបានលើចេញពីបន់គេឈើឱកាសសិចមកក្រុមនេះសិចហើយបន់គេឈើសិចឬក៏មិនសិចបាទ14ទៅ13បន្ទាឈើបាទតែសំណាញ់អត់តបាទបន្ទាឈើតែសំណាញ់ឥឡូវនេះបងការប្រកួតចុងសិចបន្ទុ13 14រវាងម៉ាប់ឆ្វេងនិងបន្ទាឈើម៉ាប់ឆ្វេងត្រាវែក្លីល្អមែនទែនម៉ាប់ឆ្វេងបាទបន្ទុ14ស្មើ14ស្មើបងប្អូន14ស្មើ14ស្មើហើយម៉ាប់ឆ្វេងម៉ាប់ឆ្វេងស៊ីបាត់ទៅម៉ាប់ឆ្វេងស៊ីសេវាបាត់ទៅហើយមកក្រុមនេះពិន្ទុ15ទល់នឹង14មកម៉ាប់ឆ្វេងម៉ាប់ឆ្វេងសេចបាត់ទៅហើយប្រិមត្តយើងបាសេចបាត់ទៅហើយបាជិះជំនះបានទេម៉ាប់ឆ្វេងបានមាននឹងលីម៉ាធីអូបាសេវាខ្សែត្រង់ល្អមួយទៀតបាទបាសេវាដូចបន្ទាត់បងប្អូនសេវាដូចបន្ទាត់ម៉ាប់ឆ្វេងដល់មែនទេបញ្ចប់ការប្រកួតត្រឹមនេះបាជិះជំនះបានការសងសឹកបានលទ្ធផល